បាល់ទាត់ភ្នំពេញក្រោនគឺជាក្លឹបមួយដែលឈានមុខគេនៅក្នុងប្រទេសកម្ពុជាធនធានរបស់ភ្នំពេញក្រោនធ្វើឲ្យបាល់ទាត់អាជីពនៅប្រទេសកម្ពុជាមានការរីកចម្រើនមួយចំណែកផងដែរហើយកីឡាករនៅក្នុងក្លឹបអាជីពភាគច្រើនគឺធ្លាប់ជាយុវជនដែលបណ្ដុះបណ្ដាលដោយភ្នំពេញក្រោនដែលថាកាលពីឆ្នាំ2011នោះភ្នំពេញក្រោនគឺជាក្លឹបដំបូងគេដែលបង្កើតស្តង់ដារអាកាដេមីត្រឹមត្រូវមួយហើយលក្ខខណ្ឌនៃការជ្រើសរើសនៅពេលនោះគឺទូទាំងប្រទេសកម្ពុជាតែម្ដងក្រោមការចំណាយពេលវេលាដ៏មានតម្លៃក៏ដូចជាធនធានរបស់លោកអុកញ៉ារិទ្ធីសំណាងក្រុមយុវជនដែលត្រូវបានជួបទាំងអស់ត្រូវបានទទួលបានការហ្វឹកហាត់ត្រឹមត្រូវអាហារសមរម្យក៏ដូចជាទទួលបានការរៀនសូត្រជាមួយនឹងសាលាដែលមានការទទួលស្គាល់ត្រឹមត្រូវផងដែរដែលសម្រាប់ភ្នំពេញក្រោនគឺកីឡាករដែលជាយុវជនថ្នាលរបស់ពួកគេទាំងនោះបានចូលរួមលេងនៅក្នុងក្រុមជម្រើសជាតិកម្ពុជានាពេលបច្ចុប្បន្នជាង 70% ហើយមួយចំណែកផ្សេងទៀតនោះពួកគេបានក្លាយទៅជាគ្រូបង្វឹកក៏ដូចជាបានលេងនៅក្នុងក្លឹបអាជីពទាំងលេខទី1និងលេខទី2ក្នុងវិស័យបាល់ទាត់កម្ពុជារបស់យើង